ព្រះរាជាណាចក្រកម្ពុជាទីមេត្រីប្រធានាធិបតីអ៊ីរ៉ង់លោកអ៊ីប្រាហ៊ីមរ៉ៃស៊ីបានប្រាប់ទៅកាន់ប្រធានាធិបតីវេនេស៊ុយអេឡាលោកនីកូឡាស់မាដូរូថាអ៊ីរ៉ង់និងវេនេស៊ុយអេឡាគឺមានសត្រូវរួមគ្នាបាទទោះបីជាលោករ៉ៃស៊ីមិនបានបញ្ជាក់ឈ្មោះសត្រូវដែលលោកបានលើកឡើងនោះក៏ដោយក៏ប៉ុន្តែគេដឹងច្បាស់ថាគឺលោកចង់សម្ដៅទៅលើสหរដ្ឋអាមេរិក ប្រធានាធិបតីអ៊ីរ៉ង់លោកអ៊ីប្រាហ៊ីមរ៉ៃស៊ីនៅថ្ងៃច័ន្ទសប្តាហ៍នេះបានចាប់ផ្តើមបំពេញដំណើរសុខចេកិច្ចដល់គម្រោងមួយទៅកាន់ដំបន់អាមេរិកឡាទីនជាមួយនឹងការឈប់សំចតមុនកែនៅក្នុងទីក្រុងការាកា នៃប្រទេសវេនេស៊ុអេឡាជាទីដែលលោកបាននិយាយថាប្រទេសរបស់លោកនិងវេនេស៊ុអេឡាគឺជាមិត្តនឹងគ្នាដែលមានសន្តិសុខរួមនេះបានតាមការចិញ្ចផ្សាយដោយទីភ្នាក់ងារសាព័ត៌មាន AFP នៅថ្ងៃអង្គារទី13ខែមិថុនាឆ្នាំ2023បាទតាមការក្រុងតុកលោករ៉ៃស៊ីក៏នឹងត្រូវបំពេញទស្សនកិច្ចផងដែរទៅកាន់ប្រទេសកុយបានិងប្រទេសនីការាកា ដែលដូចគ្នាទៅនឹងអ៊ីរ៉ង់រួមទាំងវេនេស៊ុយអេឡាសុតតែកំពុងធ្វើនីក្រមការដឹកតន្តកម្មពីសំណាក់សហរដ្ឋអាមេរិកនៅក្នុងសន្ទរកថាឯសានីសាសាប៉ដាមៀនជាមួយនឹងប្រធានាធិបតីវេនេស៊ុយអេឡាលោកនីកូឡាស់마រូរ៉ូដោយមិនបានបញ្ជាក់អវ័យលំអិន លោករ៉ៃស៊ីបានគូបញ្ជាយ៉ាងដូចនេះថាយើងមានផលប្រយោជន៍រួមចាក់ខොវិស័យរួមហើយមានសត្រូវរួមប្រធានាធិបតីអ៊ីរ៉ង់នោះនេះបានបន្ថែមទៀតថាតំណែងតំណងរវាងអ៊ីរ៉ង់និងវេនេស៊ុយអេឡាមិនមែនជាតំណែងការទូតធម្មតាមួយនោះទេប៉ុន្តែគឺជាតំណែងអយុត្តសាលោករ៉ៃស៊ីមិនបានបញ្ជាក់ឈ្មោះសត្រូវដែលលោកបានលើកឡើងនោះទេតែគេដឹងច្បាស់ថាលោកចាងសំដៅទៅលើសហរដ្ឋអាមេរិក គូបានជាភឹងណៃថាអ៊ីរ៉ង់កុយបានីការ៉ាហ្ការួមទាំងរុស្ស៊ីគឺជាសម្ព័ន្ធមិត្តដ៏សំខាន់របស់រដ្ឋាភិបាលរបស់លោក نيك ូឡាស់마ឌូរ៉ូនៅក្នុងដំណែទស្សនៈកិច្ចនេះលោករ៉ៃស៊ីនិងលោក마ឌូរ៉ូនឹងបង្កើនទំហំពាណិជ្ជកម្មរវាងប្រទេសទាំងពីរដោយនឹងកើនឡើងពី3000លានដុល្លារនៅក្នុងមួយឆ្នាំទៅក្នុងពេលបច្ចុប្បន្នដល់20000លានដុល្លារជាមួយនឹងការចុះហត្ថលេខាលើកិច្ចព្រមព្រៀងចំនួន25